ក្រសួងសុខាភិបាលនៅថ្ងៃទី19ខែតុលាឆ្នាំ2022បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លងជំងឺ COVID-19 ចំនួន1នាក់និងជាសះស្បើយចំនួន6នាក់សូមជម្រាបថាគិតត្រឹមការប្រកាសរបស់ក្រសួងសុខាភិបាលថ្ងៃទី19ខែតុលាឆ្នាំ2022កម្ពុជារកឃើញអ្នកឆ្លងជំងឺ COVID-19 សរុបចំនួន 137,976 នាក់អ្នកជាសះស្បើយសរុបចំនួន 134,860 នាក់ស្លាប់សរុបចំនួន3,056នាក់